ដោយយនសុស្ដីទស្សនវិកជននិងប្រិមត្តសាបរមានកូត្រ াগ ុនជាទីមេត្រីថ្ងៃនេះថ្ងៃអាទិត្យ9កើតខែជេឆ្នាំថ បញ្ជាសពសករាជ2567ត្រូវនៅថ្ងៃទី28ខែឧសភាឆ្នាំ2023ខ្ញុំបាទពិសិដ្ឋសូមជូនមេត្តាព័រមីនដូចតទៅព័រមីនជាតិលោកឧត្តមសណៃវង្សពិសេនបានលើកឡើងថាបើគ្មានសន្តិភាពគឺគ្មានអ wayway ទាំងអស់កងរាជអវុធហាត់ខេតបន្ទីមានជ័យបញ្ជូនជូនសងសាយម្នាក់ទៅសាលាដំណងខេតពិប័តលួចមានស្ថានតំនូនទោះសัตว์ក្រពើប្រៃចំនួន23ក្បាលលេញមិន30ក្នុងបឹងមួយកន្លែងក្នុងស្រុកសៀមប៉ាងព័រមីនអន្តរជាតិសក ជនការពីបរដ្ឋឋានជៀង1500នាក់ត្រូវបានចាប់ខ្លួនពេលបដកម្មតូវានៅហូឡង់អ៊ីរ៉ង់ចោតលោកសាលែនស្គីវិញថាកំពុងប្រាអ៊ីរ៉ង់ជាឈ្នន់ចងបានចំនួនពីលោកខាងលិចជ្រីជួរព្រីមខេមបូឌានាមចូលពីបរទេសមានគុណភាពខ្ពូប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាបោតតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហាត់ឋាននីមួយៗតាមការចងបានជ្រីជួរភីយូរបស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតដើម លំដាប់ខ្ពស់ដែលមានបច្ច័យវិជាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់កេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំញាក់តំណងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ពរមិធនីឧត្តមសណីវង្សពិសេនបានលើកឡើងថាបើគ្មានសន្តិភាពគឺគ្មានអ្វីអ្វីទាំងអស់ នាថ្ងៃទី27ខែឧសភាឆ្នាំ2023លោកអ៊ីដាមស្នៃវង្សពិសេនបានអញ្ជើញចុះជួបសំណេះសំណាលជាមួយសមាជិកសមាជិកាប៉ាក់នៅក្នុងខុំកំពង់ប្រាំងស្រុកពារាំងខេត្តព្រៃវែងក្នុងឱកាសនោះអ៊ីដាមបានអរគុណដល់សមាជិកសមាជិការបស់ប៉ាក់ទាំងអស់ដែលបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាឲ្យឈ្នះលើសលុបនាឆ្នាំ2022លោកអ៊ីដាមស្នៃក៏បានលើកឡើងពីវិរៈភាពនឹងការលះបង់អាយុជីវិតរបស់សម្តេចតេជោហ៊ុនសែនដើម្បីប្រជាជាតិរំដោះជាតិឲ្យ រុយផុតពីរបបប្រឡាយពុយសាស់ពលពូតនៅបន្តស្វែងរកសន្តិភាពជូនប្រជាជាតិតាមរយៈនយោបាយឆ្នេះឆ្នេះសម្ដេចតេជោបានណ้อมយើងឲ្យរុយផុតពីជ្រោះមរណៈនៅក្នុងជំងឺរាតត្បាតកូវីដ19ហើយសំណាច់បានដឹកនាំប្រជាជាតិឲ្យមានការអភិវឌ្ឍនិងរីកចម្រើនរហូតដល់សប្ដាហ៍ថ្ងៃជាពិសេសសំណាច់បានលើកមុខមាត់ប្រទេសកម្ពុជាឲ្យពិភពលោកបានកោតសរសើរនិងស្ញប់ស្ញែងតាមរយៈភាពជោគជ័យដ៏ត្រចះត្រចង់ក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាន រដ្ឋការកីឡាស៊ីហ្គេមលើកទី32កីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ចម្ពោះគណៈបកភ្លឹងទៀននិងគណៈបកមហាសាមគ្គីជាតិខ្មែរដែលត្រូវបានគោជបនឹងក្រុមប្រឹក្សាធម្មនុញ្ញបដិសេតមិនចុះមជ្ឈិឈ្មោះចូលរួមបោះឆ្នោតជ្រើសរើសតំណាងរាមិនមែនជាកំហុសរបស់គណៈបកប្រជាជនទេគឺជាកំហុសផ្នែករដ្ឋបាលរបស់គណៈបករបស់ខ្លួនឯងពិតប្រកາດដូច្នេះពួកគេត្រូវទៅទទួលកំហុសចម្ពោះគណៈបកដោយខ្លួនឯងហើយមិនត្រូវទម្លាក់កំហុសមកលើគណៈបកប្រជាជនកម្ពុជាទេជា បានចាប់នាយឧត្តមសណីបានអំពាវនាវឲ្យសមាជិកសមាជិកការរបស់គណៈបកប្រជាជនកម្ពុជាទាំងអស់អញ្ជើញទៅបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023មានតែគណៈបកប្រជាជនទេដែលអាចការពារបាននៅសន្តិភាពមានសន្តិភាពក៏ដោយសារគណៈបកប្រជាជនមានគណៈបកប្រជាជនទៅមានសន្តិភាពរីឯការរបស់ខ្ញុំបាទពិសេសស្នងដៃនារីខ្មែរសឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តពរមជាកងរីវតហាត់ខេតបន្ទីមិញជ័យបញ្ជូនជនសង ម្នាក់ទៅសាលានងខេតពីបាត់លួចមានស្ថានទងមុនតោះជនសង្ស័យម្នាក់ត្រូវបានកំឡាំងការិយាល័យព្រំតាន់កងរេវត្តហាត់ខេតបញ្ជូនទៅសាលានងខេតកាលពីថ្ងៃទី27ខែឧសភាឆ្នាំ2023ពាក់ព័ន្ធករណីលួចមានស្ថានទងមុនតោះលោកវរៈស្នេយឯកនូនីណារ៉ូមេបញ្ជាការមូលដ្ឋានកងរេវត្តហាត់ក្រុងបានឲ្យដឹងថាយោងតាមពីបណ្ដឹងរបស់ឈ្មោះខឹមសុខាភេទប្រុសអាយុ48ឆ្នាំត្រូវជាឪពុករបស់ជនរងគ្រោះឈ្មោះសុខាបញ្ញាបច្ចុប្បន្នរស់នៅភូមិអូជ្រៅ សង្កាត់អូរជ្រៅក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យស្ដីពីករណីលួចមានស្ថានទងលោដោយសារការប្រព្រឹត្តអំពើហិង្សាការពីវិលៀមម៉ោង3:30នាទីរសៀលថ្ងៃទី26ខែឧសភាឆ្នាំ2023នៅចំណតស្រះត្រជាចិតស្ថិតក្នុងភូមិសាគណាល់សង្កាត់សាគណាល់ក្រុងប៉ៃប៉ែតដែលបង្កឡើងដោយជនសង្ស័យម្នាក់ឈ្មោះវ៉ាពេញអានភេទប្រុសអាយុ28ឆ្នាំបានធ្វើសកម្មភាពសម្ მო ទោជនរងគ្រោះឈ្មោះសុខាបញ្ញាជាឈ្មោះ រូបពេមកដល់កន្លែងស្ងាត់ជួនសង្ស័យបានប្រើហឹងសាវាយទៅលើជុតរងគ្រោះចំនួន២ដៃចំមុខហើយធ្វើសកម្មភាពយកម៉ូតូម៉ាក Honda Trim ពពណ៌ខ្មៅស៊េរីឆ្នាំ២០22ពាក់ស្លាកលេខបមិនជ័យ 1X8310 កੁੱតជិះកិច្ចខ្លួនបាទលោកវរៈស្នីឯកនូនីណារ៉ូបានបញ្ជាក់ថាក្រោយពីទទួលបានពីម្ដងពីអំពុកជួនរងគ្រោះលោកបានដឹកនាំក្រុមការងារចោះធ្វើការស្រាវជ្រាវរហូតដល់វេលាម៉ោង10:00នាទីថ្ងៃខែឆ្នាំដដែលបានធ្វើការខុតខ្លួនជួនសង្ស័យនិងដកហូតមក ដែលជន់សង្ស័យវាយយោពីជន់រងគ្រោះនៅចំណុចកាស៊ីណូសែនផាឡេសស្ថិតក្នុងភូមិកបាស្ពាន1សង្កាត់អូជ្រៅក្រុងប៉ៃប៉ែតរួចបញ្ជូនមកមូលដ្ឋានកងរាជបោរហាត់ក្រុងដើម្បីស៊ើបនំនៅចំពោះមុខសមាជិកជន់សង្ស័យបានឆ្លៃសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពវាយទៅលើជន់រងគ្រោះយកម៉ូតូជិះគេចខ្លួនបំរុងយកទៅលក់ឬបញ្ចាំពិតប្រាកដមែនដោយសារតែខ្លួនគ្មានលុយសម្រាប់ច່າຍវីយដោយប៉អែកលើចម្លៃសារភាពនិងវត្ថុតាងកំឡាំងជំនាញប្រមទ័នមូលដ្ឋានកងរា ក្រុងបោយប៉ែតកសាងស្នំរឿងបញ្ជូនជនសងសាយមកមជ្ឈិការរដ្ឋានកងរេជអវតហាត់ខេតចាត់ការបន្ត រាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅខាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អអជាងម្សៅធម្មតាដល់តែ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនឹងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមມັນឲ្យកក់ມັນប្រតាក់ມັນឡាំខ្លាញ់បរមិត្តជួយ សត្វកើពើប្រៃចំនួន23ក្បាលលែងមិនសំក្នុងបឹងមួយកន្លែងក្នុងស្រុកសៀមប៉ាងយោងតាមរបាយការណ៍របស់នាយកដ្ឋានជលផលនៃក្រសួងកសិកម្មបានបញ្ជាក់ថាសត្វកើពើប្រៃចំនួន23ក្បាលបានធ្វើការដកចិញ្ចឹមមកពីខេត្តសៀមរាបយកមកលែងនៅក្នុងបឹងខំផាក្នុងដែនចំរុកសត្វប្រៃសៀមប៉ាងស្ថិតក្នុងភូមិសាខឃុំប្រែកមៀស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងរបាយការណ៍បានបញ្ថែមថាក្នុងពិធីលែងកើពើនេះក៏មានការចូលរួមពីតំណាងក្រុមហ៊ុនរ៉ៃស៊ិងហ្វីអញ្ញាធိုလ် ស្រុកសៀមប៉ាងមេបញ្ជាការមេបញ្ជាការរងវរៈសនាតូចអន្តរការមលេខ283 285ផ្នែកសិករោងស្រុកព្រះស័ងសសានុសិស្សរួមទាំងប្រជាពលរដ្ឋក្នុងស្រុកសៀមប៉ាងផងដែរនាយកដ្ឋានជលផលនៃក្រសួងកសិកម្មសូមសំណូមពរដល់បងប្អូនប្រជាពលរដ្ឋត្រូវលើកកំពោការប្រុងប្រយ័ត្នជាពិសេសប្រជាពលរដ្ឋនៅក្នុងស្រុកសៀមប៉ាងនិងនៅចិត្តទីតាំងភូមិសាស្ត្របឹងខាងលើត្រូវលើកកំពោការប្រុងប្រយ័ត្នរាយការណ៍ដល់ខ្ញុំបាទពិសេស ទេវត្តគោកមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បែកករិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រឹកលិចនៅអាស្រ័យ បដិស្ថារកិច្ចគ្រប់អធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377ព័រមៀនអន្តរជាតិសកម្មជនការពីបរឋានជាង1500នាក់ត្រូវបានចាប់ខ្លួន ពេលបដកម្មតូវានៅហូតឡង់ផ្សារព័រមីន AP នៅថ្ងៃអាទិត្យទី28ខែឧសភាឆ្នាំ2023បានផ្សាយថាមានមនុស្សច្រើនជាង1500នាក់ត្រូវបានខត់ខ្លួនអំឡុងពេលធ្វើបដកម្មតូវាមួយធ្វើឡើងដោយក្រមសកម្មជនការពារប្រឋាន Extinction Rebellion ក្នុងទីក្រុងឡាអេក្រមសកម្មជនខាងលើបានតវ៉ាបដិផ្សាយមួយកន្លែងនៅចំកណ្ដាលទីក្រុងឡាអេកាលពីថ្ងៃសៅរ៍ទី27ខែឧសភាដើម្បីបង្ហាញការតវ៉ាចំពោះផែនការឧបត្ថម្ភធនរបស់រដ្ឋាភិបាលហូឡង់លើវិស័យឥន្ទនៈផូស៊ីលប៉ូលីសហូឡង់ក៏បានប្រារプラះការដងបាញ់ទឹកបំបាយហ្វូងបាតុករផងដែរនិងខោតឃ្លួមនុស្ស1579នាក់ហើយក្នុងចំណោមពួកគេមាន40នាក់បានប្រឈមមុខនឹងការកាត់ទោស តាមផ like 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 ្លេចច្បាប់ក្នុងនោះគឺមានទាំងប័ណ្ណចោតប្រកាសបំផ្លិចបំផ្លាញទ្របសម្បត្តិសាធារណៈផងដែរពួរបញ្ជាក់ផងដែរថាបត្តកម្មតវ៉ាខាងលើគឺជាបត្តកម្មតវ៉ាជាលេខទី7ដែលរៀបចំឡើងដោយសកម្មជនការពារប្រដ្ឋាន Extinction Rebellion នៅក្នុងទីក្រុងឡាអេតែនេះជាចំនួនមនុស្សត្រូវបានខាត់ខ្លួនច្រើនជាងគេបំផុតកាត់មកដល់ពេលនេះ រីការដល់អ្នកខ្ញុំបាទពិសេសសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដោយមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប PRP និងថ្នាំមូវ៉ាំងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 សូន99 91 81 87ព័ត៌មានអន្តរជាតិអ៊ីរ៉ង់ចោទលោកសេឡែនស្គីវិញថាកំពុងប្រាអ៊ីរ៉ង់ជាឈ្នន់ចងបានចំនួនពីលោកខាងលិចសារព័ត៌មាន AP នៅថ្ងៃអាទិត្យទី28ខែឧសភាឆ្នាំ2023បានផ្សាយថាអ៊ីរ៉ង់បានចោទប្រកាន់ថាប្រធានាធិបតីយូក្រែនលោកសេឡែនស្គី កំពុងប្រាស្រ័យប្រាស្រ័យអ៊ីរ៉ង់ជាឈ្នន់ដើម្បីទទួលបានការគ្រប់គ្រងយោធានិងជំនួយហេរាយវត្ថុពីបੰដាប្រទេសលោកខាងលិចតែប៉ុណ្ណោះតាមរយៈការចោលប្រកាសទីក្រុងតេហេរ៉ង់ថាកម្ពុងគុតគង្គអាវុធឲ្យរុស្ស៊ីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើអ៊ីរ៉ង់ដោយចោលប្រកាសទីក្រុងតេហេរ៉ង់ថាបានគុតគង្គយន្តហោះទ្រូនសម្រាប់រុស្ស៊ីយកទៅប្រាស្រ័យនៅក្នុងសង្គ្រាមឆ្លងព្រំដែនប្រឆាំងអ៊ុក្រែនអ៊ីរ៉ង់បានបដិសេធការចោលប្រកាសនេះតែក្រោយមក បានទទួលស្គាល់ថាខ្លួនពិតជាបានលក់យន្តហោះト ron ឲ្យទីក្រុងមូស្គូលពិតមែនតែបានធ្វើឡើងតាំងតែពីមុនសង្គ្រាមពុះឡើងមកម្លេះដោយឡាយប្រតកម្មលោកខាងលិចរបស់អ៊ីរ៉ង់កើតមានឡើងបន្ទាប់ពីលោកសាលែនស្គីកាលពីថ្ងៃពុទ្ធកន្លងទៅនេះបានចោទសួរទៅកាន់អ៊ីរ៉ង់ថាតើហេតុអ្វីបានជិះគមត្រូលរុស្ស៊ីនិងអំពើខូខៅជាការឆ្លើយតបណែនាំពាកក្រសួងកាបរទេសអ៊ីរ៉ង់ណាសើកាណានីបានលើកឡើងថាការលើកឡើងរបស់លោកសាលែនស្គីគឺជារឿងមិនពិតនឹងក្រន្តែជា ខោសនាប្រឆាំងនឹងអ៊ីរ៉ង់ហើយការចោលប្រកាសគឺមានកោដៅទៀទាញចំនួនយោធានិងហេរៃវត្ថុពីບັນดาប្រទេសលោកខាងលិចតែប៉ុណ្ណោះគូបញ្ជាក់ផនេថារុស្ស៊ីត្រូវបានគេរាយការណ៍ថាបានប្រើប្រាស់យន្តហោះគ្មានមនុស្សបើកផលិតដោយអ៊ីរ៉ង់ចំនួន1160គ្រឿងនៅក្នុងការវាយប្រហារប្រឆាំងអ៊ុយក្រែន រាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋតាមបីតទៅបានព័ត៌មានថ្មីថ្មីចង់ក្រោយតហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៃកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច